This is Send Your Bit in the House. 5, 4, 3, 2, 1. Are you ready? ประเทศชนโอเคสุดสุดเลยสำหรับประเทศชนระบอไอโม่ต่างออกคนนี้ทั้งนี้คือยุ่งส่งทุกการรีวิวชุมวิทย์นักประท้วงพอลมาละเบย์บอกไทยมาอันบีเอชุมวิทย์นักประท้วงพอลอันบีเอคือเชียร์ประท้วงพอลมวยได้เป็นนิยมต่ำไล่ความรุ่งหายแต่ตัววันการคอนโทรลชั้นปีสำนักเนี่ยปราบปรามสำหรับบางคนได้ช่องบ้านประท้วงพอลอันบีเอประท้วงพอลบอกไทยสดมือร้อยพิร้อยคอมพลีทไอโม่ชุมวิทย์นักไอโม่คือจิตเนี่ยเงียบดัดมุกสำหรับลูกประท้วงพอลอันบีเอในทีมซาบริชินจากการตุจีรอบผลิตภัณฑ์ MBA original คือบางคนอาจสไปร์ดในที่นี้จังสมัยผลิตภัณฑ์ MBA นี่คืออะไรนี่คือในไอโม่ไปยื่นยื่นเรียนโดยที่ประเภทเปรย์เอโก้ที่จะสมัยเปรย์ยื่นใช้จริงจริงปีเปรย์มุ้ยในในในทางเลือกนี่คือจะเปรย์มุ้ยสมัยบางคนให้สักหนึ่งสองจะเปรย์มุ้ยได้เรียนเอโก้จะเปรย์มุ้ยได้บางคนอาจบันทึกทุนในขนมประปอนซาวด์ซิสเต็มบางคนบันและขณะพิเศษในเปรย์นี่คือดัมไลบวิตรัมแต่ชั้นสปรัมดอลลาร์เต้บางคนอาจปล่อยจมูกน้ำปริมาณชราดามบางคนอาจจมูกออกไซด์เพลงแต่งโลแต่งมิดแต่งไฮในเลือดอุปกรณ์ตั้งแต่มวยไทยมาหรอกเอาไว้ได้พิเศษสำหรับอัมพลีหรือก็บางคนล่ามีประเภทชดจีชดกระชุ่มบอลจีปอนได้จีมันเยี่ยเฉินจวนได้เหมือนมีรูทูนั้นคือกวาดอาจบรรทายเปรย์นี่วิจมูกแต่งไซด์เพลงพร้อมให้วิมีแต่งรูทูพร้อมนี่คือประพิมีสวยบางคนคือในกลายนั่งให้สำหรับผลิตภัณฑ์อัมบีเอนี่คือยูมีเปรย์กับสัเปรย์เอโก้สัตว์ตัวหนึ่งที่บ่เบี้ยคือสมัยจมหนุ่ยสมัยบางคนอาจเชียงปีรู้อาจเมียนเอโก้หรือล้อให้บางคนอาจเชียงดอยมันบัดปรังเมียนในท่าเบี้ยคือจิ๋วประกอบมุ้ยสมัยช่วยโยงสมัยบ่ยืมเอาเมียนเอโก้หรือล้อดับเบิ้ลเอาบางคนมีส่วนในโครงการเชียงให้ดับไล่บ่เบี้ยทำแต่80ดอลลาร์เต้สมัยเปรย์เอโก้สัตว์ในแข่งขันហើយយើងមានអុបលើ MBA ទៀតនេះគឺជាអុបលើ MBA 4តកកចាប់5ជាអុបលើជ្រៀងមួយគូរបស់វា80ដុល្លារនេះហើយនៅខាងមុខរបស់វាគឺកោតិងនៅខាងមុខរបស់វាគឺមានកោតិងមានន័យថាជាស្រទាប់កៅមួយយ៉ាងដែលធន់ជាមួយនឹងទឹកនៅពេលដែលបងប្អូនចាក់ទៅមានភ្លៀងមានអីគឺអត់មានបញ្ហាទៅលើក្រដាស់របស់វាទេទី2កោតិងនេះគឺបានន័យថាវាផ្ដល់ឲ្យអាយុកាលក្នុងការប្រើប្រាស់នៃក្រដាស់អុបលើរបស់យើងប្រើបានយូរជាងប្រភេទអុបលើធម្មតាដែលមិនមានកោតិងអញ្ចឹងសម្រាប់ផលិតផល MBA នេះគឺយើងមានច្រើនហើយសម្រាប់ไมโครโฟนក៏ដូចគ្នាไมโครโฟน MBA នេះគឺយើងមានតម្លៃ130ជាមួយនឹង150គឺជាប្រភេទไมโครโฟนដែល set channel បានជាប្រភេទไมโครโฟนដែលអាចចាប់ចម្ងាយ150ម៉ែត្រចុះហ្វូមហើយក៏ជាប្រភេទไมโครโฟนមួយដែលបងប្អូនស័ក្តិសមជាងគេជាងលក្ខណៈ band acoustic អូកដងអូកេសឬក៏បងបងជាសាសាចារដែលគាត់ត្រូវការไมโครโฟนដែលស៊ីថ្មតិចចាប់ឆ្ងាយសំឡេងច្បាស់គឺអាចជ្រើសរើសយកប្រភេទไมโครโฟน wireless មក MBA នេះបានមួយវិញទៀតគឺយើងមានប្រភេទ ampli ប្រើភ្លើងក៏បានប្រើភ្លើងអគុយ DC 12 volt ក៏បានគឺនៅខាងក្រុមតម្លៃត្រឹមតែ45ដុល្លារទេបងប្អូនអាចលេងជាមួយឧបលើ4តឹកក៏ចាប់5បែបនេះគឺបងប្អូនអាចលេងបានមួយគូឬក៏3តឹក2តឹកកន្លះគឺបងប្អូនអាចលេងបានលក្ខណៈពិសេសនៃប្រភេទ ampli នេះវាខុសពី ampli ចិនពីព្រោះដូចជាបងប្អូនដឹងហើយសម្រាប់ផលិតផលនៅថៃដែលអាចចរាចរនឹង standard របស់គេដែលគេលក់នៅក្នុងប្រទេសរបស់គេគឺវាទៀមទាទៅលើ QC និងគុណភាពខ្ពស់អញ្ចឹងហើយវាខុសពីផលិតផលចិនរយដែលអ្នកលក់គាត់កំងមកអញ្ចឹងគាត់វាយម៉ាក់តែពីទៅពីហើយសម្រាប់ម៉ាក់ MBA នេះក៏មានអ្នកលក់ខលខូចមួយចំនួនឃើញម៉ាក់ហ្នឹងគេស្គាល់ស្រាប់មិនដឹងដាក់ម៉ាក់អីក៏យកម៉ាក់គេយកទៅប្រើការធ្វើបែបនេះគឺជាអំពើមួយដែលមិនត្រឹមត្រូវហើយក៏ក្រុមហ៊ុនកំពុងតែស្វែងរកសម្រាប់អ្នកដែលប្រើប្រាស់ម៉ាក់គេបានន័យថាលួចកូពីម៉ាក់គេហ្នឹងគឺក្រុមហ៊ុនកំពុងតែស្វែងរកហើយស្រាវជ្រាវទៅលើអ្នកលក់ដែលខលខូចមួយចំនួនទូចតែគាត់កូពីម៉ាក់ MBA យកទៅប្រើប្រាស់ដោយគ្មានការអនុញ្ញាតពីម្ចាស់ស្លាយហោក្នុងក្រុមហ៊ុនរបស់គេអញ្ចឹងហើយសម្រាប់បងបងដែលបារម្ភបងបងដែលមិនទុកចិត្តថាគាត់ពិបាកនៅក្នុងការស្វែងរកផលិតផលសុទ្ធ
គាត់ចង់បានផលិតផល MBA សុទ្ធ 100% គាត់ចង់បានផលិតផលថៃដែលពេញនិយមគឺបងប្អូនអាចរកទិញបាននៅ iMall ហើយសូមបញ្ជាក់ថាសម្រាប់រាល់ផលិតផល MBA ដែល iMall លក់គឺជាផលិតផល MBA Original ចេញពីក្រុមហ៊ុនប្រទេសថៃតែម្ដងអឺទូរស័ព្ទបងអស់ថ្មទាំងអស់នេះចាប់ណាស់យកទៅដាក់សាយបងតិចអូនទាំងពីរនៅលើតុកបងមានឆ្នាំងសាយយកទូរស័ព្ទសាអនឯងមួយបងមើលខមមិននេះអញ្ចឹងសម្រាប់ផលិតផល MBA ទាំងអស់នេះគឺយើងមានច្រើនយើងមានដូចជាប្រភេទអូប្លើយើងដូចជាប្រភេទไมក្រូហ្វូនដូចជាប្រភេទអាំភ្លីដូចជាប្រភេទប្រេអេកូហើយវាមានផលិតផលដតីទៀតដែលយើងមិនបានរៀបរាប់អស់ទេអញ្ចឹងហើយសម្រាប់បងបងខ្លះដែលគាត់ពិបាកតើបងប្រឡងឈិនជើងអប់អត់យល់ទេមានន័យថាម៉េចបងនេះសេខ្មែរសេមិនត្រូវអក្សរវិរុទ្ធផងចង់សួរសំណួរអីចឹងសូមសរសេរត្រូវផងអក្សរវិរុទ្ធរបស់យើងតើអានអានមិនយល់ផងអញ្ចឹងមិនដឹងឆ្លើយថាម៉េចទេណាសភាពនេះអញ្ចឹងសម្រាប់ទីតាំងរបស់យើងគឺបងប្អូនអាចតាមតងលេខខ្សែបានហើយយើងមាន Google Map នៅខាងលើហ្នឹងហើយបងប្អូនអាចមានសេចចូលក្នុងផេកបានយើងមានលេខ3ខ្សែគ្រប់ប្រព័ន្ធសម្រាប់ផ្ដល់ភាពងាយស្រួលឲ្យបងប្អូននៅក្នុងការទំនាក់ទំនងទី2បងប្អូនអាចចូលទៅ Subscribe នៅក្នុង Channel YouTube iMall របស់យើងបានរាល់វីដេអូដែលយើង Live ទាំងអស់យើងនឹង Upload ចូលទៅក្នុង Channel YouTube របស់យើងហើយយើងព្យាយាមនឹងបដិញ្ញាចិត្តសម្រាប់ឆ្នាំថ្មីនេះគឺយើងនឹងពង្រឹងគុណភាពសេវាកម្មរបស់យើងនិងផលិតផលរបស់យើងឲ្យកាន់តែប្រសើរឡើងសម្រាប់ប្រជាជនទី3មានន័យថាសម្រាប់បងបងពីព្រោះដូចជាបងប្អូនបានដឹងហើយសម្រាប់ផលិតផលដែលមិនមានស្លាកយីហោផលិតផលដែល copy ម៉ាកអីហ្នឹងគឺមានច្រើននៅលើទីផ្សារដែលធ្វើឲ្យបងប្អូនពិបាកក្នុងការស្វែងរកទីណាដែលមានផលិតផល original លក់ជូនបងប្អូនពេលខ្លះមិនមែនអតិថិជនគាត់ខំលុយទេប៉ុន្តែគាត់ចង់បានរបស់ល្អអ្នកលក់មិនមានរបស់ original លក់ឲ្យគាត់អញ្ចឹងធ្វើឲ្យគាត់មិនពេញចិត្តនៅពេលដែលគាត់ចាយលុយហើយគឺមិនបានផលិតផលមួយដែលមានគុណភាពទៅតាមអ្វីដែលគាត់រំពឹងទុកអញ្ចឹងសម្រាប់ iMob របស់យើងគឺគុណតម្លៃរបស់យើងដែលយើងផ្ដល់ជូនអតិថិជនគឺមានន័យថាយើងលក់ផលិតផលដែលមានផ្លាកស្លាកយីហោនិង logo និង brand ច្បាស់លាស់ដែលមានប្រភពដើមច្បាស់លាស់ជាផលិតផលសុទ្ធ original 100% ហើយក្នុងតម្លៃមួយដែលសមរម្យនេះគឺជាគុណតម្លៃដែលយើងផ្ដល់ជូនអតិថិជនមួយវិញទៀតមានន័យថារាល់ផលិតផលទាំងអស់ដែលបងប្អូនទិញពី iMall ទៅទោះបីជាបងប្អូនមិនដែលប្រើពីមុនឡើយបងប្អូនមិនដឹងពីភាពខុសគ្នារវាងផលិតផលបងប្អូនអាចសួរផ្នែកលក់របស់យើងតាមរយៈលេខខ្សែឬក៏មេសសេចចូលក្នុងเพจឬក៏បងប្អូនណាដែលគាត់មានចម្ងល់អីគាត់អាចខលមកគឺអាចសុំជួបជាបច្ចេកទេសរបស់យើងបានរួមទាំងខ្ញុំគឺយើងនឹងណែនាំឲ្យចំគោលដៅយើងនឹងណែនាំនិងប្រឹក្សាយោបល់ទៅតាមជំនាញបទពិសោធន៍និងវិជ្ជាជីវៈរបស់យើងឲ្យបងប្អូនងាយស្រួលនៅក្នុងការសម្រេចចិត្តឲ្យបានត្រឹមត្រូវភាពឆ្លាតវៃនៅក្នុងការចាយលុយគឺមានន័យថាបងប្អូនទិញផលិតផលដែលមានម៉ាកនិងស្លាកយីហោច្បាស់លាស់ជាផលិតផល original 100% ជាផលិតផលដែលមានតម្លៃសមរម្យនេះហើយគឺជាភាពឆ្លាតវៃនៅក្នុងការចាយលុយធៀបប៉ិតបងប្អូនមានលុយគឺងាយស្រួលទេនៅក្នុងការទិញផលិតផលប៉ុន្តែកន្លែងណាដែលបងប្អូនអាចសួរបាននៅសំណួរតាក់ទងជាមួយនឹង technical នៅសំណួរតាក់ទងជាមួយនឹងបទពិសោធន៍នៅសំណួរដែលតាក់ទងជាមួយនឹងការចាប់ដាក់គ្រឿងបង្គុំជាមួយនៅអ្វីដែលយើងមានស្រាប់ក្នុងគោលបំណងមួយដែលយើងចង់សន្សំសំចៃថវិកាកុំឲ្យទិញឧបករណ៍ច្រើន iMall គឺជាទីតាំងឬក៏កន្លែងមួយដែលស័ក្តិសមជាងគេសម្រាប់បងប្អូនមួយវិញទៀតបងអូប្លើអូប្លើឈើមិនអូនឯអូនអរឡាញសរសេរខ្មែរនឹងសរសេរមិនត្រូវទៀតណាបងអានមិនយល់ថ្ងៃណាបងអានមិនយល់សំនួរគឺបងមិនដឹងថាឆ្លើយថាម៉េចអញ្ចឹងណាអញ្ចឹងបងអត់ដឹងថានិយាយនោះមានន័យថាម៉េចចង់សួរពីអីអញ្ចឹងអានអ្វីដែលយើងសរសេរថាយើងអានហើយយើងយល់អត់ថាហ្នឹងចង់មានន័យថាម៉េចថ្ងៃណាអានមិនយល់គឺអត់ដឹងថាឆ្លើយថាម៉េចទេណាខ្ញុំសុំបញ្ជាក់ហើយសរសេរក៏មិនសរសេរញាប់យើងសរសេរមួយមួយយើងមើលយើងអានមើលថាតើអ្វីដែលយើងសរសេរនោះយើងសរសេរត្រូវអត់ហើយពេលដែលគេស្ដាប់មកគេយល់អត់អញ្ចឹងវាស្រួលគេឆ្លើយឲ្យយើងណាសម្រាប់រាល់សំណួរទាំងអស់នៅពេលដែលខ្ញុំ live នេះគឺខ្ញុំនឹងឆ្លើយភ្លាមៗតែម្ដងអត់មានត្រូវរងចាំទេពីព្រោះនេះគឺជាការ live ផ្ទាល់របស់ខ្ញុំនៅថ្ងៃទី6ខែ6នៅម៉ោង 11:53 នាទីថ្ងៃត្រង់នេះតែម្ដងអញ្ចឹងរាល់សំណួរទាំងអស់ត្រូវបានឆ្លើយភ្លាមៗតែម្ដងអត់មានត្រូវរងចាំទេហើយអ្វីដែលយើងឆ្លើយគឺវាផ្សារភ្ជាប់ជាមួយនឹងបទពិសោធន៍ដែលយើងធ្លាប់ឆ្លងកាត់វាផ្សារជាប់ជាមួយនឹងអ្វីដែលយើងធ្លាប់ប្រើប្រាស់វាផ្សារជាប់ជាមួយនឹងបានន័យថាអ្វីដែលយើងធ្លាប់ប្រើទៅវាត្រូវឬមិនត្រូវហើយការដែលយើងប្រើហ្នឹងតើយើងប្រើចំគោលដៅអត់ភាសាមួយថាប្រើចំគោលដៅគឺមានន័យថាពេលខ្លះ
បើបាសរបស់យើងតម្រូវត្រឹមតែអំភ្លីតម្លៃត្រឹមតែ130 140ក៏យើងអាចយកទៅធ្វើបានជាងបានពីរោះគឺយើងណែនាំឲ្យចាំគួរដៅតែម្ដងគឺមិនមានហេតុផលណាមួយជំរុញអតិថិជនឲ្យអស់លុយច្រើនជាងអ្វីដែលគាត់គួរតែប្រើទេប៉ុន្តែមុននឹងយើងចង់ឲ្យខ្ញុំណែនាំឲ្យចាំគួរដៅមានន័យថាគួរត្រូវតែហ្មងត្រូវតែបង្ហាញអ្វីដែលគាត់មានហើយគាត់និយាយពីគោលបំណងរបស់គាត់គាត់ខ្វាក់អីគាត់ស្ទើអីស្ទើអីកោចង់ឲ្យកោព្រោះសើសាច់ភ្លេងចង់ឲ្យសាច់ភ្លេងលឺធ្ងន់ជាងមុនអញ្ចឹងយើងស្រួលណែនាំហើយចាំគួរដៅហើយឆាប់យល់គ្នាតែម្ដងណាអញ្ចឹងសម្រាប់អាយម៉របស់យើងគឺយើងទទួលផ្ញើ25ខែក្រុងដោយសារបងបងនៅតាមបណ្ដាខេត្តគឺគាត់ពិបាកនៅក្នុងការធ្វើដំណើរឬក៏គាត់មិនមានពេលវេលាគ្រប់គ្រាន់នៅក្នុងការធ្វើដំណើរគឺគាត់អាចកំងបានអាចមានសេចក្ដីចូលភេកក៏បានឬក៏អាចតាក់ទងលេខបីខ្សែរបស់យើងក៏បានយើងមានគ្រប់ប្រព័ន្ធណាមាន smart មាន02មាន smartphone ហើយរាល់សំណួរផ្សេងៗបងប្អូនអាចមានសេចក្ដីចូលក្រុមភេកបានព្រោះក្រុមការងាររបស់យើងធ្វើការឬក៏ចាំ stand by ឆ្លើយរាល់សំណួរទាំងអស់រួមទាំងការលើកទូរស័ព្ទផងគឺយើងចាប់ពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចផុតម៉ោងហ្នឹងគឺអត់មានអ្នកលើកទេណាហើយឆ្លើយភេកដែរចាំមើលភេកគេមិញណាមិញអូនេះហើយសម្រាប់ផលិតផល MBA នេះគឺយើងមានច្រើនហើយតើបងចង់រៀប compile octagon ចេះណាចង់រៀប octagon មកឈុតម៉ានជាទូទៅយើងនិយាយពីឈុតដែលយើងរៀបញឹកញាប់ឲ្យដាច់ជាងគេ 7,000 ជាងអាហ្នឹងយកគិតម៉ាស៊ីនភ្លើងណាម៉ាស៊ីនភ្លើងលម្អាក់ហើយក្បែរ 2,000 ហ្នឹង2,000ជាងបន្តិចហ្នឹងតែម៉ាស៊ីនភ្លើងបើសិនជាចង់ទិញខ្ញុំណែនាំបានពីព្រោះខ្ញុំដឹងថាត្រូវរៀបមិនត្រូវដាក់មិនអញ្ចឹងណាហើយបើសម្រាប់គេយើងនិយាយពីគ្រឿងភ្លេងគឺភ្លេងរបស់យើងអស់ហើយ 7,000 ជាងបើបូករួមទាំងភ្លើងអស់ប្រហែលជា 10,000 ជាងតិចតួចអាហ្នឹងដែរយើងធ្លាប់រៀបហ្នឹងគឺប៉ុណ្ណឹងតែពេលខ្លះសូមជួយសរសេរឲ្យត្រូវផងកុំសេញញាប់ពេកកាលណាសេញញាប់ពេកវាពិបាកក្នុងការមើលទៅអត់យល់ថាយើងចង់សួរពីអីដល់អញ្ចឹងខ្ញុំមិនដឹងថាឆ្លើយថាមិនទេអញ្ចឹងយើងមើលអក្សរវិរុទ្ធយើងឲ្យត្រូវផងហើយសរសេរមួយមួយកុំសេញញាប់ណាសេញហើយយើងអានមើលអ្វីដែលយើងសរសេរហ្នឹងគេអានទៅវាស្រួលយល់អត់ហើយងាយយល់អត់អាហ្នឹងវាសំខាន់ដែរណាអញ្ចឹងបានជាបច្ចេកទេសរបស់ខ្ញុំដែរនៅពេលដែលខ្ញុំពន្យល់អ្វីទៅកាន់ភ្ញៀវគឺខ្ញុំពន្យល់អ្វីដែលជាលក្ខណៈខ្លីកាប់ខ្លឹមហើយបើខ្ញុំត្រូវធ្វើអញ្ចឹងវាចំណេញពេលទាំងអស់គ្នានិយាយអ្វីដែលចាំគូដើមនិយាយអ្វីដែលគេចង់ដឹងនិយាយអ្វីដែលជាចំណុចសំខាន់ហើយខ្លឹមអញ្ចឹងយើងនិយាយមកគឺគាត់ឆាប់យល់គ្នាយើងអត់ចំណាយពេលច្រើនទាំងការលក់ទាំងការពន្យល់ទាំងការណែនាំនិងប្រឹក្សាយោបល់គឺយើងតែងតែស្វែងរក3ចំណុចហ្នឹងអូខេអញ្ចឹងសម្រាប់ផលិតផល MBA នេះគឺបងប្អូនអាចរកទិញបានហើយពីព្រោះទាំងអស់នេះគឺសុទ្ធតែជាផលិតផល MBA ហើយផលិតផល MBA ខ្ញុំនិយាយពីប្រវត្តិរបស់វាតិចកាលពីដើមឡើយ MBA នេះគឺជាផលិតផលមួយដែលបងប្អូនមិនដែលដឹងមិនដែលឮមិនដែលស្គាល់ចេះសួរថាមូលហេតុអីបានវាមានដោយសារបងប្អូននៅតាមបណ្ដាជ័យដែរបងប្អូនដែលនៅប៉ោយប៉ែតបាត់ដំបងស៊ីសផុនប្រទីមមានជ័យទាំងអស់ហ្នឹងគាត់យកមកប្រើគាត់ប្រើទៅគាត់ឃើញថាទីមួយតម្លៃវាសមរម្យបើយើងប្រៀបធៀបជាមួយនឹងផលិតផលថៃមកដតៃតម្លៃវារៀងទាបជាងគេអាហ្នឹងរឿងទី1ទី2បើយើងនិយាយពីផលិតផលវាមានច្រើនផលិតផលបានថា diversified product មានថាមានច្រើនផលិតផលអញ្ចឹងមានไมโครโฟนផងមានឧបករណ៍ផងមានអំភ្លីបុកផងមានផ្សេងផ្សេងច្រើនអញ្ចឹងវាមានភាពងាយស្រួលនឹងជម្រើសច្រើននៅក្នុងការជ្រើសរើសអញ្ចឹងបន្ទាប់មកគឺមានន័យថាធម្មតាផលិតផលស៊ីនហើយតម្លៃរឿងធូរគឺមានន័យថាបងបងអតិថិជនភាគច្រើនមានលទ្ធភាពនៅក្នុងការទិញយកទៅប្រើហើយដល់ពេលគាត់ទិញយកមកប្រើឃើញថាគុណភាពវាគឺល្អអញ្ចឹងហើយវាធ្វើឲ្យការនិយមនេះតាមគ្នាតគ្នាមកដែលធ្វើឲ្យការពេញនិយមទៅលើម៉ាក MBA ហ្នឹងមកដល់ចំណុចបច្ចុប្បន្នដល់រងថ្ងៃហ្នឹងបើការពីដើមឡើយគឺយើងអត់ដែរឃើញអត់ដែរដឹងអត់ដែរស្គាល់ទេតែដល់ពេលយើងឃើញមានហើយយើងទី1ធម្មតាកត្តាដែលធ្វើឲ្យអ្នកប្រើប្រាស់សម្រាប់ចិត្តក្នុងការប្រើប្រាស់ទី1គឺកត្តាតម្លៃបន្ទាប់មកទៀតគឺកត្តាគុណភាពទី3វាមានជម្រើសច្រើនសម្រាប់ម៉ាកហ្នឹងបើម៉ាកដូចជា SA Sound Standard SA គឺមានតែឧបលើជាមួយនឹងគូតមីក្រូតាំងពីដើមឡើយមានតែ2ផលិតផលហ្នឹងទេ SA ហើយដូចជីបចឹងដែរជីបមានតែឧបលើទេហើយអេគុយមិនសូវពេញយប់ទេដោយសារកត្តាទាំងអស់ហ្នឹងគឺមានន័យថាធម្មតាផលិតផលដូចជាជីបដូចជា SA ដូចឥឡូវយើងនិយាយពី SA មុនចុះ SA វាមានតែឧបលើហើយនឹងគូតមីក្រូហើយផលិតផលដែលដាច់ជាងគេពេញនិយមជាងគេមានតែគូតមីក្រូដល់ឧបលើមានតែប៉ុន្តែវាមិនសូវទទួលបានការគ្រប់គ្រងច្រើនដោយសារកត្តាតម្លៃផងដោយសារកត្តាសម្លេងផងពីព្រោះបើសិនជារបស់ហ្នឹងថ្លៃមែនតែបើសម្លេងប្រហែលនឹងរបស់ដែលមានតម្លៃទាបជាងអញ្ចឹងអាផលិតផលដែលមានតម្លៃទាបជាងនឹងទទួលបានចំណាយទីផ្សារច្រើនផលិតផលជីបក៏ដូចគ្នា
គាត់មានតែឧបលើហើយសម្រាប់អីគួយគាត់ក៏មានប៉ុន្តែតម្លៃគាត់គឺថ្លៃប៉ុន្តែមិនមែនបានថាថ្លៃហ្នឹងគឺល្អឯងមិនមែនចឹងទេដោយសារតម្លៃវាខ្ពស់ខ្ពស់ហើយខ្ពស់ហ្នឹងមិនខ្ពស់ជាងតិចទេមិនខ្ពស់ជាង 5% ឬក៏ 10% ទៅលើបើយើងប្រៀបធៀបផលិតផលថៃដតីទៀតទេគឺគាត់ខ្ពស់ជាងរហូតដល់ 30-40% ហើយសម្លេងចាក់ទៅប្រហែលគ្នាអញ្ចឹងវាអត់អាចដណ្ដើមចំណាយទីផ្សារបានទេអញ្ចឹងអាភាពឆ្លាតវៃនៅក្នុងការជ្រើសរើសផលិតផលរបស់អ្នកទិញក៏ដូចជាអ្នកលក់គឺគាត់សិក្សាទៅលើកត្តាហ្នឹងកត្តាគុណភាពសម្លេងកត្តាតម្លៃអាហ្នឹងគឺគាត់ត្រូវតែប្រៀបធៀបឯងបើសិនជាតម្លៃវាថ្លៃជាងគេ 30-40% តែចាក់ទៅប្រហែលគេឬក៏ក្រុមគេបន្តិចវាធ្វើឲ្យពិបាកដណ្ដើមចំណាយទីផ្សារអានេះគឺជាកត្តាមួយដែលសិក្សាដីតាបងពីមុនមកក៏សួរថាចាំបងបាញ់ផលិតផលជីបអត់ហេតុអីបងជប់លក់ផលិតផលជីបដោយសារកត្តាហ្នឹងអញ្ចឹងសម្រាប់ផលិតផលណាដែលមានផលិតផលច្រើនមានជម្រើសច្រើនជូនអតិថិជនហើយតម្លៃវាសមរម្យគឺវានឹងទទួលបានចំណាយទីផ្សារយ៉ាងធំហើយសម្រាប់ផលិតផលមាននេះវាបើសិនជាយើងនិយាយពីនៅថៃវិញក៏ពេញនិយមដែរដូចជាខ្ញុំបាននិយាយពីដើមអញ្ចឹងសម្រាប់ MBA នេះបើយើងប្រៀបធៀបតម្លៃគឺតម្លៃវាសមរម្យហើយវាមានជម្រើសច្រើនសម្រាប់អតិថិជនវាមានផលិតផលច្រើនបើយើងនិយាយពីប្រព័ន្ធភ្លេងវិញគឺច្រើនមៃក្រូហ្វូនក៏មានឧបលើក៏មានប្រេភ្លើងក៏មានអំភ្លីបុកក៏មានអញ្ចឹងវាមានទាំងអស់ហើយវាមានច្រើន model ទៀតដូចក្នុងអំភ្លីបុកមួយអញ្ចឹងវាមានប្រហែលជា10ទៅ20ម៉ូតទៀតមៃក្រូហ្វូនមានប្រហែលជា10ទៅ20ទៀតអញ្ចឹងវាមានច្រើនជម្រើសវាមានតាំងពីតម្លៃទាបតម្លៃកដាលហើយតម្លៃខ្ពស់អញ្ចឹងឃើញហើយឃើញអតិថិជនគាត់មានជម្រើសច្រើនណាស់កាលណាគាត់មានជម្រើសច្រើនគាត់ងាយស្រួលនៅក្នុងការទិញបើសិនជាមានជម្រើសតែមួយមួយគឺគាត់អត់អាចធ្វើការប្រៀបធៀបបានទេសម្រាប់អ្នកលក់អ្នកទិញដែលឆ្លាតវៃគឺគាត់ប្រៀបធៀបអាសាមហ្នឹងមិនអាសាហ្នឹងមិនអាហារហ្នឹងមិនអា100ជាងហ្នឹងមិនតើវាខុសគ្នាមិនឃើញគាត់មានជម្រើសហើយកាលណាគាត់មានជម្រើសគាត់ងាយស្រួលនៅក្នុងការចម្រាត់ចិត្តអាហ្នឹងគឺនៅកន្លែងហ្នឹងអញ្ចឹងសម្រាប់ផលិតផល MBA នេះគឺបងប្អូនអាចរកទិញបានហើយពីព្រោះយើងមាននៅក្នុងស្តុកស្រាប់តែម្ដងណាអញ្ចឹងបងៗខ្លះក៏ចង់បានឧបលើនេះគឺបោះថៃនេះមួយគូតែ80ដុល្លារទេក៏75សម្រាប់មួយគូតម្លៃរបស់វាហើយមួយវិញទៀត MBA នេះគឺបាននេះថាបងៗខ្លះដែលមានលុយតិចតួចក៏គាត់អាចប្រើប្រាស់បានក៏គាត់អាចមានឱកាសនិងលទ្ធភាពនៅក្នុងការប្រើប្រាស់បានដូចជាប្រេនេះអញ្ចឹងតម្លៃរបស់វាតែ75គឺយើងបានហើយវាបានផលិតផលសុទ្ធរបស់គេហើយតម្លៃតែ75មីហើយបងបងខ្លះលិបតាមភូមិព្រោះតែប៉ុណ្្នឹងព្រោះអំភ្លីម្ដាមឬក៏ពីដើមក៏បងប្អូនអាចប្រើបានយើងអាចប្រើមួយជាង A វិញហ្នឹងសម្រាប់សាប់ទៅមួយជាង B សម្រាប់សង់ទៅក៏យើងអាចចែកនៅលើប្រេនោះបានអញ្ចឹងវាផ្ដល់ភាពងាយស្រួលយើងជាមួយនឹងតម្លៃសមរម្យគឺនៅកន្លែងហ្នឹងហើយសម្រាប់ផលិតផល MBA នេះទៀតសោះឃើញមានជនខលខូចមួយចំនួនដែលគាត់យកម៉ាក់គេ copy ម៉ាក់គេគាត់កំងផលិតផលពីចិនមកគាត់យកម៉ាក់គេយកទៅដាក់អាហ្នឹងគឺជាឥឡូវខាងក្រុមហ៊ុនកំពុងតែស្រាវជ្រាវហើយអ្នកណាដែលធ្វើបែបហ្នឹងហើយគាត់នឹងមានវិធានការរបស់គាត់អញ្ចឹងនេះក៏ជាសារមួយដែរសម្រាប់យើងនិយាយក្នុងន័យល្អទាំងអស់គ្នាមានន័យថាសម្រាប់អ្នកដែលរស់ស៊ីចង់យូរអង្វែងធ្វើម៉ាក់ខ្លួនឯងទៅយាហោខ្លួនឯងទៅកុំប៉ះពាល់របស់គេតែយើងប៉ះពាល់របស់គេគេមិនសប្បាយចិត្តជាមួយយើងអញ្ចឹងយើងច្បាស់ជាមានបញ្ហាជាមួយនឹងម្ចាស់ម៉ាក់របស់គេហើយអញ្ចឹងយើងព្យាយាមរកស៊ីអីជាលក្ខណៈយូរអង្វែងប្រសើរសម្រាប់ខ្លួនឯងទៅកសាងម៉ាក់អីយ៉ាឲ្យខ្លួនឯងទៅអានេះយើងនិយាយក្នុងន័យល្អណាមិនមែនជាការគំរាមឬអីមិនមែនអញ្ចឹងទេពីព្រោះការរកស៊ីយើងចង់បានអ្វីមួយក៏ជាភាពរងមាំរបស់យើងខ្លួនឯងដែរអញ្ចឹងយើងគួរតែធ្វើអ្វីជាស្លាកជាហោម៉ាក់របស់យើងផលិតផលរបស់យើងទៅកុំប៉ះពាល់របស់គេរកស៊ីអីគឺយើងបានយូរអង្វែងហើយអញ្ចឹងបានន័យថាគោលបំណងខ្ញុំនៅក្នុងការ line នេះក៏ជាឱកាសមួយសម្រាប់ឲ្យអ្នកដែលគាត់រស់ស៊ីទៅមុខរបរទាំងអស់នេះដែលគាត់យកម៉ាក់គេយកមកប្រើអញ្ចឹងគឺជាការរស់ស៊ីបែបភ្លើងចម្បើងជាការរស់ស៊ីដែលមានហានិភ័យអញ្ចឹងយើងគួរធ្វើបែបហ្នឹងយើងគួរតែមានម៉ាក់ខ្លួនឯងយើងគួរតែមានផលិតផលខ្លួនឯងទៅទៅយើងអាចរស់ស៊ីបានយូរអង្វែងអានេះគឺជាការផ្ដល់យោបល់ខ្ញុំគឺនៅកន្លែងហ្នឹងហើយមួយវិញទៀតសម្រាប់បងបងដែលគាត់ទៅតែបើកថ្មីឬក៏គាត់ឆ្លាញ់នឹងការលក់ឧបករណ៍ភ្លេងក្នុងភ្លើងគឺអាចតាក់ទងអាចមកបានពីព្រោះយើងមានជម្រើសច្រើនហើយសម្រាប់ផលិតផលរបស់យើង Bishop Bonley ផលិតផលសុទ្ធ 100% យើងមាន SA Monster Sound MBA ហើយយើងមានផលិតផលជាច្រើនទៅដូចជា Obum ដូចជាស្អីទៀតខ្ញុំនឹកអត់ហើយព្រោះវាច្រើនពេកអញ្ចឹងសម្រាប់ផលិតផលរបស់យើងនេះយើងមានទាំងបោះចិនក៏យើងមានបោះថៃក៏មានបោះអង់គ្លេសក៏មានហើយសូមបញ្ជាក់ថាបងប្អូនចង់បានផលិតផលណាបងប្អូននឹងទទួលបានផលិតផលហ្នឹងសុទ្ធ 100% ណាសូមបញ្ជាក់ណាបើចិនយើងប្រាប់ថាចិនតែម្ដងបងប្រើអំភ្លីបុក Transfer 8មួយខាង4មិនមែនអំភ្លីបុក CA ទេខ្ញុំប្រើ MX4 K75 បើកខ្លាំងតិចវាលឺស្អកសក់តើមកពីកម្លាំងអត់ដល់វាឬក៏មិនខ្ញុំប្រើអំភ្លីបុក Transfer 8
ธรรมดาเบอร์ตรองสเตอร์ผมไว้มีในท่าเบอร์ซินจะเสร็จซออ่านอันยึดทับไปสักพิร้อยมาปีกำลังเพลียดอลวิ่งอ่านเบอร์เอ็มเอ็กโก้จะแพร่มอย่างมินิมอลเบอร์ซินยืงช่องเพอร์บินไต้เบอร์ไซน์เจออันพลิบบกไปยืนนั่งมาไอคีอันพลิบบกนั่งเบอร์อันพลิบบกทรองสเตอร์ผมไว้มาค้างบุ้นเหมือนอันพลิบบกเซอาตีธรรมดายืงเถื่อยไปบองติ้งอันพลิมวยจะเลือกที่เขาทำเหมือนอันพลิเซอาจ้ะยังเหยียบพลิหน้ากับบ้านเลยบองเถื่อยแทนที่มวยใหม่มาบ่เวียนเอาเหมือนอะไรยังยี่ปีมิเซอร์บางยังตะไลแต่มือร้อยดับเลยมิเซอร์มันเซอร์ซานตะไลมือดับบางยังต้องเซอร์ตามปัตตาบูนนี่ปัตตาไอเลี้ยมันก็จะแผลมั้งปัตตาเบอร์บองจังเลี้ยงก็มือร้อยเลียบานนี่เวียสไลต์ตะเลือดดมเพลิงพ้องเวียสไลต์ตะเลือดกองดองพ้องน้องประเภทต้องเซอร์สลิงพ้องปีผัวกันนะบองบอลบองบองจังติงปลาตะพอลนาก็ร้อยบองบอลเถิดศักดิ์ศรีธาตามะนั่งมีนมะมะบอกคือจอมอ่ะพี่ถามมะจอมมีในถามไม่มะจอมพี่ถามมะจอมมีในแท้มีกรมหุ่นบอกคืออ่ะมีบันทึกนี้ทำเธออ่ะไอหมาได้คืนในสกอลอ่ะอันนั้นสูงล่ะให้เบอร์เซนยืนติงมะช่วงก็ระบอกลัดตรองเซอร์ดับประมวยตันดับระบอกลัดตรองเซอร์ดับประมวยตันดับปัญไตคิดปัดประมวยตันดับผมนั้นสำเร็จบกบ้านนั้นกำลังบกวิจันน่ะบกเข็มใบขวบเปลี่ยนแล้วสมนุสูทาได้สายทำแล้วกับตาในการอุปกรณ์มุ้ยอัมพลีมุ้ยไปแต่กี้กลุ่มหลังวิมีนดมเพลิงวิมีนของดองวิมีนตรองสเตอร์สเลงจังสำคัญเลือดดมไหลดมไหลเนี่ยลุ้นเนี่ยดัดติงนั่งจังบ้านตะไหลประมาณจ่าเนี่ยผลัดนั่งอาจผลัดบ้านปลายฟูต่อตามคุณภาพในดมไหลเดยืงจังบ้านแน่ๆเยอะโป้งใช่ยนในดมไหลเดยืงกับนอนนั่งบ้านจังเพียบฉลาดไว้บ่อยเยอะยิ่งยงเงยเชียวรู้เงยสวยยุ่งมีในทางเดียวไปเดยืงจังติงไอ้มุ้ยยืงเถิดกระปีกระตาบ้านทักกระปีแม่สันก็ปีบพบและตะพอนังสันพอตอนมาที่ยังสักซาแต่เรือดำไหลหัวทอมาได้แต่ผลิตภัณฑ์มุ้ยมันมากนั่งสลายยาวชุบบาร์ล็อกคือกิเทอร์ไอ้เก็บหลอดเลือดคนอันเพียบมาเกี่ยมเช่นแต่เธอไอ้แต่บ้านเท่าลุยจะนั่งเฉินอ่อนช้างไงหัวทอมาได้มากมุ้ยกิเทอร์แต่กิเทอร์กิจังโรซียุ่งไหวไงยังเก็บหลอดแต่เลือดคนอันเพียบยากคือบางคนได้เก็บเบี้ยแต่เลือดผลิตภัณฑ์มุ้ยมันคือกิโยหล่ออยู่มาได้ช่างนะจังอากาตาท่าอ๋อต้องเสริมใบต้องเสริมดับผมมุ้ยไปคลาต้องเสริมดับผมมุ้ยก็มันประกอบทักคลังออกคลังโดยอยากต้องเสริมใบบอกคือมั่งชอมได้จังนะอันนั้นคือจะบอกไปสอดบอกย้ำในโครงการเพอร์ให้ไปเด็กย้ำจังเต็มเลยแต่พอนามุ้ยเหมือนมันจะอุปกรณ์เพลงก็ดอยคือย้ำศักดิ์ศรีธรรมะนั้นมีกรมหุ่นฉบับหล่อหมะนั้นช่วยเชื่อในเรื่องตีซ่าแต่เรื่องการเปลี่ยนอุปกรณ์นั้นประมาณชั่นนำหรือก็ตำหมะตำปากกาให้ได้บรรยุศักดิ์ศรีจุ่มร้อยแต่เรื่องตั้งปีประวัตินั่งเดียไปในโครงการช่วยเชื่อในเรื่องตีซ่าแต่เรื่องเปลี่ยนอุปกรณ์มวยปีพุทธธรรมดาผลิตภัณฑ์มวยได้ช่วยเชื่อในเรื่องตีซ่าการติดยุ่งโดยจิ้มหรือได้ทุกการการเดชานชั่นนำยังบอดไปสอดการเดชานควัดบานกายดมร้อยแต่เรื่องของพ่อได้ควัดปลอบชูปฏิบัติบานซึ่งแต่ทางการสืบพิโรยเนี่ยไปได้ควัดช่วยเชื่อในเรื่องตีซ่าชั้นในเรื่องบิสไซหรือก็กลับแล้วแต่เรื่องผลิตภัณฑ์นามวยยังมั่วโอนแต่ซักซ่าเรื่องก็หลายน้ำติดปู่ธรรมดาแต่กีผลิตภัณฑ์นามวยกีช่วยเชื่อกีลุ่ดับมาเพย์ชนะไหมยังสังทับผลิตภัณฑ์นั้นกีดังปีของพ่อเขาช่วยกีบานกายดมร้อยแต่เรื่องของพ่อเขาช่วยปัจจัยหาตั้งปัจจัยกติกาตั้งไอ้ตั้งอ้อนนั่นไงยังยืมมีตั้งบกจัดคู่ของท่าเปล่าแกจังบันเปกล้าบอมบองกล้ากว่าท่าอ้อตองเซอร์นี่ดับผมใบตองเซอร์นี่ผมใบให้ได้มาผมใบคลางที่ดับผมมวยเขาได้สร้างกับตาได้ยังรีบรับปีมวยนั่งได้จังนะจังบันยังติงไอ้ยังกึศมือท่าตามมาแล้วยังกรอบหรือกรอบเขินกรอบสควอตมีวิดีโอสปอตบอกเก้มีบันถึงนี้มีกรมหุ่นไอ้อัดแล้วยังถอยสักซ่าเลยนั่งได้ผมใบติงกับมวยเขาហើយបើជាទូទៅបើសិនជាយើងបើកសលេងស្អកវាអាចមកពីទីមួយកំឡុងវត្តអំភ្លីរបស់យើងវាទូជាងអូប្លើរបស់យើងទី2អាចមកពីយើងតខ្សែប្រជាទី3អាចមកពីកតាផ្សេងផ្សេងដូចជាការសរេរបស់យើងឲ្យផ្សេងផ្សេងទៅលើបតុងរបស់វាទី4អាចមកបាទដូចដោតដែលយើងជាប់ពីទូសាប់របស់យើងចូលទៅអំភ្លីនោះអាចដូចតែតបពីឧបករណ៍មួយចូលឧបករណ៍មួយនេះក៏យើងត្រូវមើលដែរអញ្ចឹងវារួមសំប៉ុន្តែគាត់ថាអ្វីដែលយើងជួបភាច្រើនពេលដែលយើងបើករៀងសអសវាអាចមកពីអំភ្លីរបស់យើងវត្តវាអាចខោយខោយជាងឬក៏ទូជាងវត្តរបស់អូប្លើអានោះភាកច្រើនណាហើយកតាទី2មកពីខ្សែនឹងមើលទៅមើលឡើងវិញទៅអូខេតោះឥឡូវបងប្អូនមានសំណួរផ្សេងផ្សេងទៀតទេអាចខមមិនសួរបានណាព្រោះថ្ងៃនេះខ្ញុំរៀងទំនេរបន្តិចអញ្ចឹងខ្ញុំបានឡាយរៀងញាប់ញ่อมបន្តិចហើយក៏ខ្ញុំមានពេលច្រើនសម្រាប់បងប្អូនសួរដែរអូប្លើមកអីសំឡេងល្អជាងគេព្រោះ Bishop បងលេបិសបងលើគឺជាឧបលើមួយតែថ្លៃជាងគេបន្ទាប់មក Monster Sound បងប្អូនហើយដូចជា Monster Sound របស់យើងយើងមានទាំងក75យើងមានទាំងក100ឥឡូវបិសបងលើក៏មានដែរក75និងក100យើងព្យាយាមបង្កើតជម្រើស
สำหรับยี่ห้อมาบอกคือออริจินอลยังบังคับชมรสมีทั้งมีทั้งกอจัดแผ่นสำหรับตลาดทงเชียงมีทั้งกอมรสสำหรับตลาดทงซับกับบ้านทงซองกับบ้านยังยุ่งมีชมรสจังพันสำหรับผลิตภัณฑ์บิชอปขยมถิ่นนี้ลือสะอาดเชียง GIP ลือปิรูไม่ลือสะอาดเลยลือปิรูเชียง GIP ลือปิรูเชียงSA ลือ M เชียงสำเร็จใช่ไหมสตุนเชียง I 3เถี่ยอันนั้นยังใหญ่ตรองผมยังแต่หายหายแต่ต่ำไหลกอกปูเชียงปีจ้าให้เบอร์เซนจะยื่นช่องบ้านผลิตภัณฑ์บอสไทยได้ต่ำไหลทุนกระดาษเยอะบนสสารผมบนสสารคือต่ำไหลทุนกระดาษให้คุณภาพหล่อที่ให้มีบันทันเดียวจังนะจังไงอ่ะได้เงี้ยผมใหญ่ปีบนต้องทำเป้ดับบอมป์มันมีบอสไซเจอร์หรือมันมีเป้เฉยเลยผมยื่นมีเป้หรือโวยผู้การยังเซ็มเซ็งจังนะเป้เดี๋ยวยื่นช่องติดผลิตภัณฑ์น้ำก็ยังสกสารตะเลื่อนนะตะเลื่อนผลิตภัณฑ์มีบันทันเดียวทำเถิดมีกรมหุ้นชบาหล่ออ่ะอันนี้เป็นเดี๋ยวยังติงให้ยังซูเนี่ยปัจจัยกระเตะบล็อกเกอร์ยังจัดมามีกิมมิ่นออฟฟิเชียลเพจบล็อกเกอร์สำหรับกรมหุ้นเกย์อันเป็นเดี๋ยวเขากิมมิ่นสวิสนั่งกระไลอันนั้นก็คือทิปนี้ซูว่ายังเป็นนั่งกระไลนั่งตาบอมบอนามิสมโนอิปเซนเกิดเลยบอมบอนามิสมโนอิปเซนเทียดไอคอมเมนต์ซูบังเช่นมันชลอยนะให้ยูสำหรับไอโมบายนี่คือยังมีลูกผลิตภัณฑ์ที่ชราจิบเซบอมบอนในจอมบานผลิตภัณฑ์ไทยคือยูมีโดยจีมอนสเตอร์ซาวด์ยูมีโดยจี MBA ยูมีโดยจี SA ยูมีโดยจี Honic ยูมีโดยจี Royal ยูมีโดยจี NPE ยูมีโดยจี Obum มาเฉอนะยูถ้ายูดอดสำคัญจริงๆคืออ่ะผลิตภัณฑ์ไทยน้องตามรองហើយផលិតផលរបស់យើងទាំងអស់គឺយើងមានជំនឿច្រើនយើងមានតាំងពីតម្លៃធូរថ្លៃរហូតដល់តម្លៃខ្ពស់អញ្ចឹងវាអាស្រ័យទៅលើលទ្ធភាពរបស់យើងនិងទម្រង់នៅក្នុងការប្រើរបស់យើងទេអញ្ចឹងសម្រាប់ផលិតផល MBA នេះគឺយើងមាននៅក្នុងស្តុកស្រាប់តែម្ដងណាសម្រាប់បងបងដែលចង់បានហ្នឹងគឺអាចកម្ងបានហើយMBA នេះគឺយើងមានច្រើនហើយវាមានផលិតផលដីដីទៀតបងប្អូនអាចមើលតាមរយៈការ post ទៅលើ page របស់យើងពីព្រោះយើងមានច្រើនមានទាំងរូបភាពមានទាំងតម្លៃមានទាំង spec ហើយបើសិនជាបងប្អូនឆ្ងល់ថាមិនយល់អីចឹងអានេះប្រើជាមួយអីគេឥឡូវខ្ញុំមានគ្រឿងប៉ុណ្ណេះខ្ញុំគួរទិញអីគេបងប្អូនប្រាប់មកហើយថតគឺបង្គំបងប្អូនញ៉ាចូល page មកអ្នកលក់ដែលមានជំនាញនិងបទពិសោធន៍ច្បាស់លាស់នឹងជាមដែលគាត់យល់ដឹងស៊ីជម្រៅទៅលើផលិតផលគាត់នឹងណែនាំបងប្អូនឲ្យចាំពូនហើយនេះគឺជាអ្វីមួយដែលយើងផ្ដល់ជូនអតិថិជនអញ្ចឹងយើងសូមបញ្ចប់ការ live ទៅប៉ុណ្ណឹងហើយសម្រាប់បងប្អូនដែលចង់បានផលិតផលថៃមក MBA complete អាចមក